ខ្ញុំសូមគោរពជម្រាបសួរអេដាមាត់បាទជើងបងប្អូនបានជំរាបសួរបងអេដាមសិរីវត្តថ្មីថ្មីនេះមានព័ត៌មានមួយកំពុងផ្ទុះឡើងតកតងទៅនឹងសន្តិការមួយក្នុងប្រទេសថៃដែលបានសាងសង់ដោយយកដោយមានការចាប់ប្រកាន់ថាជាការសាងសង់ដោយយកតាមរចនាបថប្រាសាទខ្មែររឿងការចម្លងវប្បធម៌នេះគឺជារឿងរសើបរវាងកម្ពុជាថៃដូច្នេះថាតើកម្ពុជាជាបឋមនេះនឹងចាប់វិធានការយ៉ាងណាទៅលើករណីនេះអេដាមាត់ បាទខ្ញុំបានទទួលព័ត៌មានពាក់ព័ន្ធទៅនឹងការចម្លងឡើងវិញពីស្ថានភាពនៅប្រទេសថៃហ្នឹងដែលគាត់យករចនាបថសំណួរទៅតាមប្រាសាទខ្មែរជាពិសេសនៅក្នុងហ្នឹងដែរឃើញដាក់ថាយកប្រភពពីប្រាសាទបាយ័នពីប្រាសាទអង្គរវត្តហើយនិងពីរចនាបថពីប្រាសាទប្រទេសស្រីនៃប្រជានាចក្រកម្ពុជា នៅក្នុងនោះខ្ញុំបានទទួលព័ត៌មានហើយក៏មានការលើកឡើងច្រើនប៉ុន្តែខ្ញុំគ្រាន់តែចង់បញ្ជាក់ឡើងវិញទៅលើទិដ្ឋភាពនៃការដែលយកនេះយើងត្រូវធ្វើការសិក្សាឲ្យបានស៊ីជម្រៅទៅលើទិដ្ឋភាពទូទៅទាំងទិដ្ឋភាពដែលជាតម្លៃបេតិកភណ្ឌពិភពលោកដែលយើងបានចុះបញ្ជីទោះបញ្ជាក់ឡើងវិញដែរថា ប្រាសាទបាយ័នប្រាសាទភីស្រីក៏ដូចជាប្រាសាទអង្គរវត្តដែលកន្លងមកយើងបានចុះក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅក្នុងតំបន់អង្គរទាំងមូលទៅលើផ្ទៃដីបួនរយមួយគីឡូម៉ែត្រការេផ្ទៃការចុះបញ្ជីនេះយើងចុះតាំងពីឆ្នាំ 790ទីម្ល៉េះហើយការដែលយើងចុះក្នុងបញ្ជីបេតិកភណ្ឌពិភពលោកមានន័យថាប្រាសាទទាំងអម្បាម៉ានៅក្នុងតំបន់អង្គរនេះជាតម្លៃសកល คือเงินในท้าจีกระตับกระกิดแต่มนุษย์เชียดโดยพิภพโลกหรือมนุษย์ประเทศเงียนเนี่ยในเรื่องสกอลโลกนี้เตยแต่รวมจำนายโจรวมขนมกาไข่ระตากาเปี้ยนหนึ่งเลยช่วยแต่เลยสมบัติในเชียสมบัติประเทศฟอนบอกมนุษย์เชียดบอกพิภพโลกนี่ฉันเชียดทำลายสกอลแบบนั้นคือท้าเบิกไข่ระตากาเพื่อกลุ่มเงินประเทศมาจำนวนทุ่มในกวัด โจรวมในโครงการโจรโจรอะไรยังหลอดดาวเมียนประกาศเชียร์คณะกรรมการสำรองบุญอันตรายเชียร์เลยปัจจัยที่เป็นโครงการโจรโจรเมียนประเทศเซ็งเซ็งในกวาดช่วยเชียร์ทางการโครงการโจรโจรอะไรจะดำละเลือกที่นั้นคือประเทศเซ็งเซ็งที่กวาดจะเสนอเงินกระตับกระตักโจรวมในโครงการเลือกช่วยเลือกช่วยนี่คือการตอบสายการเสริมให้เลือกดำไล่ในสมบัติบัตรทองอย่างลูก ដើម្បីឲ្យមនុស្សជាតិលើពិភពលោកនឹងលោកបានស្គាល់បានយល់បានដឹងបានជួបជ្រាបពីតម្លៃដ៏អស្ចារ្យនេះអញ្ចឹងជាកត្តាប្រកិច្ចសកលទី1អញ្ចឹងបើសិនជាក្នុងឆ្នាំនឹងដែលគាត់បានយកចម្លងទៅហើយក្នុងទិដ្ឋភាពជាវិជ្ជមានគឺជារឿងល្អហើយដែលគាត់បានដាក់បើសិនតាមឯកតាម การได้พบปรมีนมาหนึ่งคือกวาดด่าโยกเจงปีประธานเมียนเมียนจังเต้ได้กวาดเรียกตาสลัดทัวบอกกัมพูชีนั่นคือทางสัตว์เชื่อจมดกวิจมีนได้เลยการตอบสายใต้ต้นต้นนั้นเอาไว้เดลเมียนกามันสบายชัดก็โดยเชื่อเลี้ยงคันคละยังเมียนการลุบปะประเทศสองขาความรักกวาดกูแต่เมียนการสมานงานจัง แต่ความต้องการอย่างนั้นเราไม่เชื่อเรื่องการโคชโกงดิโคชโกงนั้นเป็นเรื่องของความเพื่อใจจังเป็นเรื่องลักษณะบัตรหลายครั้งที่อาจกลัวแต่ความสมโยการอย่างต่อสองให้กับสมเชื่อการประชาโยบายได้เหมือนเดิมนะแต่มาต่อไปนี้เอาไว้ได้ที่บัตรทานเชื่อลักษณะรัฐบาลแต่หน้าฉบับในความสมไม่นั่นคืออับเบอร์เติบโตความเหมือนนั่นคืออับเหมือนเดิมจังนี่จะตรงมวยได้ทายยังถือแต่เพื่อการ ปีนัดหลังเว้นให้ยืนหนึ่งอายต่อสายหรือมวยเคยหลีกสนามตามการบอกปัญหาในตามระยะการตูดฉันเดลเอาไว้ได้บอกเด็กตูดนี่ช่างใหญ่แต่ตัดเพียงในการพอพอในปีเชิญเมียนสบายจัดเมียนไอ้คลักคลักนั้นจังปีเจ้าท้าการได้เกี่ยวกับรายงานบอกสถาบันยืนเกิดเพื่อให้ดักชั่วบอกยืนที่ การเพื่อนี่เป็นหลักทอดจากวิจมิ้นให้นั่งอาวิจมิ้นติดตัวอาวิจมิ้นติดตัวโดยพิจารณาเหมือนยังทางกว่าสองแสนแต่ผมโดยเฉพาะเหมือนสมมาเยิ้งเชื่อโยบอลอะไรให้เป็นนั่งอาตักตัวในนาโจรนาเทียดเอ๋อ
ក្រុមការងារអន្តរជាតិនឹងធ្វើកិច្ចការហ្នឹងហើយយើងនឹងដោះស្រាយបញ្ហាហ្នឹងតាមលក្ខណៈការទូតហើយរបស់នេះយើងបានធ្វើការប្រជុំដោះស្រាយគ្នាហើយឬក៏ហើយអីដល់យើងបានប្រជុំមួយចំទៀនទៅលើកម្រិតជំនាញដែលដើម្បីប្រមូលព័ត៌មានហើយបានគ្រប់ជ្រុងជ្រោយយើងគិតថាគ្រប់ជ្រុងជ្រោយទៅលើសិទ្ធិភាពច្បាប់ទៅលើលក្ខណៈជាគតិជុតដែលទីមួយជាតម្លៃបតិកភណ្ឌទី2ប្រែទៅលើបញ្ហាសិទ្ធិដោយបានជាជួនយើងគាត់បានផ្ដល់នៅសិទ្ធិទៅធោះសម្រាប់យើងពោលជាជាសិទ្ធិស្នាដៃម្ចាស់កម្មសិទ្ធិអូនដឹងហើយគឺថាវាមានសិទ្ធិទៅធោះនិងសិទ្ធិសេដ្ឋកិច្ចចិត្តសិទ្ធិទៅធោះគាត់បានដាក់ឈ្មោះថាយកចេញពីកម្ពុជាអីប្រកាសបាយយន់នៃព្រះជាណាចក្រកម្ពុជាជាដើមណាស់ជាទឹកត្រកួរហើយនៅជ្រុងនៃទឹកសេដ្ឋកិច្ចអានឹងយើងនឹងពិនិត្យទៅលើនឹងទៀតតើវាមានប៉ះពាល់ក្នុងកម្រិតណាតែបើជាទឹកភាពវិជ្ជមានដោយបានជាជួននេះមានន័យថាប្រទេសមួយមួយមានកាតព្វកិច្ចចូលរួមក្នុងការផ្សព្វផ្សាយហើយបងឃើញការផ្សព្វផ្សាយហ្នឹងគឺជាសកលហើយមានន័យថាកាលណាអញ្ចឹងទៅប្រភពផ្សេងផ្សេងដែលគាត់មកនឹងកន្លែងហ្នឹងគាត់ឃើញថាអូដាក់នឹងជាប្រាសាទជាការផ្សព្វផ្សាយនឹងរបៀបនៅកម្ពុជាទៅស្អាតអញ្ចឹងគាត់ថ្ងៃគាត់ចង់មកលេងកម្ពុជាដែរជាទស្សនវិជ្ជានៃការផ្សព្វផ្សាយជាពលរដ្ឋមានប៉ុណ្ណឹងឯងការផ្សព្វផ្សាយលើបើបានគេជួយអញ្ចឹងវាថាជាការល្អអញ្ចឹងអានេះបងបញ្ជាក់នេះមិនមែនជានេះគ្រាន់តែជាទស្សនវិជ្ជាដែលចង់បញ្ជាក់ជូនជាការចែករំលែកនៃការយល់ដឹងជាចំណេះដឹងទៅលើស្អីដែលយើងហៅថាបេតិកភណ្ឌពិភពលោកអ្វីដែលជាសិទ្ធិអ្នកនិពន្ធឬមួយម្ចាស់សិទ្ធិគាត់មានសិទ្ធិអីខ្លះពីសិទ្ធិតលធោះគេកំណត់ឲ្យយើងហើយប៉ុន្តែនៅសិទ្ធិសេដ្ឋកិច្ចអាហ្នឹងឯងដែលមានជ្រុងខ្លះដែលយើងត្រូវធ្វើការចែកគ្នាដោះស្រាយបញ្ហាទៅតាមលក្ខណៈការទូតអូនទៅយើងជារដ្ឋាភិបាលហើយនៅនឹងក្របខ័ណ្ឌប្រទេសជិតខាងក្របខ័ណ្ឌខាងបបត្តិការហើយនឹងក្របខ័ណ្ឌអាស៊ានអញ្ចឹងយើងមានការបកស្រាយប្រទេសទេហ្នឹងតាមលក្ខណៈការទូតតាមលក្ខណៈផ្លូវច្បាប់ណាបងបាទអរគុណប៉ុន្តែករណីសន្តិការនេះគឺមិនបានសុំច្បាប់អនុញ្ញាតពីប្រទេសកម្ពុជាទេអារម្មណ៍ហើយក៏មិនបានបញ្ជាក់ថាការសង់សង់ហ្នឹងនៅក្នុងរចនាបថនៃប្រាសាទកម្ពុជាដែរអរគុណបាទអ្វីដែលជាព័ត៌មានព្រោះមែនតើទៅការផុសដែលខ្ញុំទទួលបានហ្នឹងយើងគាត់ទៅតាមព័ត៌មាននឹងការពិតកម្រិតណាមិនពិតកម្រិតណាប៉ុន្តែបើយើងចូលមើលតាម website ដែលមានការផុសហ្នឹងយើងមើល website ហ្នឹងគឺគេមានបញ្ជាក់ដែរអាហ្នឹងប៉ុណ្ណឹងតែគេបញ្ជាក់កម្រិតណាហើយជាក់លាក់តែមើលលើទីតាំងគាត់បញ្ជាក់អត់អាហ្នឹងយើងយល់ដឹងច្បាស់ណាស់ណាបងអញ្ចឹងកន្លែងហ្នឹងខ្ញុំនិយាយក្នុងសិទ្ធិភាពទីថាបើសិនជាគេបញ្ជាក់ដោយបានបញ្ជាក់ជូនមកអញ្ចឹងថានេះប្រាសាទនេះយកតាមការឆ្លាក់នៅជ្រុងជញ្ជាំងខាងនេះយកតាមលំនាំប្រាសាទបាយ័ននៃព្រះរាជាណាចក្រកម្ពុជាមានន័យថាហ្នឹងគេរក្សាសិទ្ធិសិល្បៈស្ងាត់យើងហ្នឹងបាទតែបើទៅទៅភាពចាក់ស្ដែងអ្នកដែលទៅផ្ទាល់គាត់ឃើញដែរអត់មានទេអាហ្នឹងមានន័យថាគាត់ខុសហើយបាទដូច្នេះអាចថាកម្ពុជានឹងបើសិនជាមិនមានការសុំច្បាប់អនុញ្ញាតឬក៏មិនមានការបញ្ជាក់ពីអត្តសញ្ញាណរបស់ថាការសាងសង់ស្ថានទីនឹងជោគលំនាំឬក៏រចនាប័ទ្មពីប្រាសាទខ្មែរថាកម្ពុជាអាចតវ៉ាឲ្យសម្ចាស់ស្ថានទីនឹងធ្វើការកែតម្រូវឬវាយកំទេចចោលបានទេឬក៏ចំណែកអាដាមអូអាហ្នឹងទៅមុខទៀតបងត្រូវទៅឲ្យមានការសិក្សាឲ្យបានជាក់លាក់ទៅណាបងយើងអត់អាចនិយាយពីនឹងបានទាំងដែលតតាងអំណះអំណាងឬទស្សនវិជ្ជាដែលយើងត្រូវទៅមើលផ្ទាល់ហ្នឹងបែបណាបាទដូចបងបញ្ជាក់ជូនហ្នឹងបើយើងតាមមើលប្រផ្សាយហ្នឹងយើងស្ដាប់ជាវក្រុមព័ត៌មានខាងក្រសួងបាទបងដែលពាក់ព័ន្ធទៅនឹងកិច្ចការហ្នឹងយើងមើលទៅឃើញគេសរសេរនៅក្នុងប្រផ្សាយគេទេថាគេដាក់ដូចថាបន្ទប់ហ្នឹងបន្ទប់ស្អីប្រាសាទនេះរចនាបថនេះយកស្អីចឹងទៅតាមរចនាបថប្រាសាទបាយ័ននៃព្រះរាជាណាចក្រកម្ពុជាជា Kingdom of Cambodia អញ្ចឹងហោហែមកណាបងបាទណាទៅវាមានឃើញអញ្ចឹងនៅក្នុងរបបតាមហ្នឹងបើជាអញ្ចឹងយើងអាចទៅដោះមិនមែនថាវិជំនាញអស់វាមាននៅបញ្ហាណាស់ដូចយើងទៅដោះពីអីគ្នាប៉ុន្តែធូរស្រាលក្នុងការគាត់នៅរក្សាសិទ្ធិសិលធម៌គាត់បានបញ្ជាក់ដែរថារឿងនេះជាប្រាសាទនេះរចនាបថនេះជារបស់កម្ពុជាក្នុងន័យអញ្ចឹងណាបងណាឲ្យដូចថាបោះដែលបងតំជាក់ថាវាជាសិទ្ធិភាពនៃការជំរុញការផ្សព្វផ្សាយលើកស្ទួយឲ្យយើងបើនៅជ្រុងណាទៀតនោះអានោះយើងជប
ធ្វើការដោះស្រាយតាមដូចបានជាជួនប្អូនចឹងមិនមែនតែសមាជិកសង្គមបព្វនេះខ្ញុំជ្រុងនៅអីដែលចង់បញ្ជាក់ថាវិជិត្រសភាពនៃពាក់ព័ន្ធទៅនឹងវិស័យពុទ្ធធម៌យើងគឺតកតងនឹងគឺប្រតិកម្មពិភពលោកតកតងទៅលើសិទ្ធិនៅក្នុងជាម្ចាស់សិទ្ធិជាឯកសិទ្ធិអ្នកនិពន្ធសភាផែយើងនឹងច្បាប់យើងនឹងចឹង ដំណោះស្រាយរបស់រដ្ឋាភិបាលគ្រប់បញ្ហាគ្រប់ដំណាក់ដំណងការទូតក៏ដូចជាកិច្ចការផ្សេងៗយើងយកជុំនៃវិជ្ជមានច្រើនបាទសម្លឹងឲ្យបានវែងឆ្ងាយទៅលើគ្រប់រឿងគ្រប់បញ្ហាបាទដោយសារពេលដែរខ្ញុំសូមគ្រប់អរគុណឯកឧត្តមដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុប្រាំង អន្តរជាតិ FE ខ្ញុំសូមបញ្ជាក់លោកអ្នកតាមដានវិញថាឯកឧត្តមលងប៊ុនណាសិរីវັດគឺជាអ្នកនាំពាក្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈខ